គ្របជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបើក្បាលវីដេអូភ្លាមនាងខ្ញុំនាំអារម្មណ៍អ្នកទាំងអស់គ្នាមកទស្សនានៃការឆាការ៉េមចាដោយសារការ៉េមឆាមួយមុខនេះគឺបងប្អូនយុវវ័យមិនថាយុវវ័យទេពេលខ្លះទៅក៏មានអ៊ំពូមីងខ្លះក៏គាត់ចូលចិត្តការ៉េមឆានេះដែរឥឡូវបងប្អូនទាំងអស់គ្នាអាចទាយបានទេថានាងខ្ញុំកំពុងស្ថិតនៅកន្លែងណាហើយខេត្តណាចានៅទឹកដីណាអញ្ចេះណោះអូយគាត់ទៅបើកឆាច់ដល់ចំណុចកន្លែងនេះប្រហែលជាបានដឹងទេថានាងខ្ញុំកំពុងស្ថិតនៅទីណានៅចំណុចទាំងអស់នេះបងប្អូនមួយចំនួនធំប្រកាសជាបានស្គាល់ហើយជាពិសេសអ្នកដែលមកញឹកញាប់នឹងគ្រាន់តែក៏លេចឃើញតែមួយហាងពីរហាងហ្នឹងក៏អាចទាយដឹងដែរអញ្ចឹងហើយផាត់ណាអត់តាមពិតទៅនាងខ្ញុំមកកាន់ទឹកដីសួស្តីទាំងអស់គ្នាចាឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់ទឹកដីខេត្តសៀមរាបហើយនៅរាត្រីនេះនាងខ្ញុំចង់នាំអារម្មណ៍ទាំងអស់គ្នាចាទៅតាមដានទស្សនាជាមួយនឹងខ្ញុំតាក់ទងជាមួយនឹងទីតាំងផ្សារចាស់នៅរាត្រីនេះថាតើថ្ងៃនេះចាមានភ្ញៀវទេសចរចាច្រើនកកយ៉ាងណានាងខ្ញុំធ្វើការបង្ហាញនៅក្នុងវីដេអូទាំងអស់គ្នាចាហើយមកជើងនេះមិនមែនតែម្នាក់ឯងជាមួយនឹងកាមេរ៉ាមែនទេនាងខ្ញុំបានធ្វើដំណើរជាមួយនឹងបងទាំងពីរដែលបងគាត់បានអញ្ជើញមកដំណើរកម្សាន្តរួមគ្នាមានអីបងប្អូនចាធ្លាប់តែទៅណាទៅណីម្នាក់ឯងជាមួយនឹងបងប្រុសកាមេរ៉ាមែនដល់ពេលថ្ងៃនេះដំណើរកម្សាន្តជុំគ្នាជាមួយនឹងបងទាំង3នាក់ចាទាំង2នាក់មានអារម្មណ៍ថាប្លែកមួយយ៉ាងដែរហើយនាងខ្ញុំដើរបដើនេះបោបាច់បណ្ដើចង់និយាយរៀបរាប់ថានៅថ្ងៃនេះមានភ្ញៀវទេសចរដែលគាត់អញ្ជើញមកដំណើរកម្សាន្តប្រទេសកម្ពុជាយើងហើយមកដល់ទឹកដីខេត្តសៀមរាបនៅថ្ងៃនេះឃើញថាភ្ញៀវទេសចរដែលគាត់ធ្វើដំណើរមកកម្សាន្តនៅ Pub Street ឃើញថាមានភ្ញៀវទេសចរច្រើនឡានម៉ូតូអីក៏រៀងកុះកដែរអញ្ចឹងហើយនាងខ្ញុំដើររៀងរៀបរាប់បន្តិចហើយដំណើរកម្សាន្តនាងខ្ញុំនៅក្នុងរាត្រីនេះចាគោលដៅកំពុងតែធ្វើដំណើរទៅនេះគឺស្ពុះទៅ Pub Street នឹងឯងទៅរកកន្លែងម៉ាស្សាទៅរកកន្លែងញ៉ាំអីដើរមើលគេមើលឯងក៏ដូចជាញ៉ាំការ៉េមចារបស់ដែលខ្វះអត់បានពេលទៅដល់ Pub Street ទៅដល់ទឹកដីខេត្តសៀមរាបគឺការ៉េមមិនដែរចោលទេដូច្នេះនាំអារម្មណ៍អ្នកទាំងអស់គ្នាទស្សនាជាមួយនឹងវីដេអូរបស់នាងខ្ញុំទាំងអស់គ្នាឥឡូវនេះពួកខ្ញុំទាំង3នាក់កំពុងតែដើរឆ្លេឆ្លាពេញ Pub Street តែម្ដងមិនដឹងថាត្រូវនាំខ្លួនឯងទៅណាមុនទេដោយសារសិតសឹងតែជាកន្លែងដែលនាងខ្ញុំចូលចិត្តកម៉ាសាក៏ចូលចិត្តការ៉េមក៏ចូលចិត្តអាសម្ភារៈជិះជប់អាសម្ភារៈអនុស្សាវរីយ៍ក៏ច្រើនហើយជាពិសេសនិយាយពីហាងបែបបរទេសណាគឺមានច្រើនហោហាយអញ្ចឹងហើយសម្រាប់ភ្ញៀវបរទេសដែលគាត់បានអញ្ជើញមកលេង Pub Street នេះអត់ខ្វះនៃម្ហូបនៃការទទួលស្វាគមន៍គាត់ទេហើយបើកន្លែងនេះវិញគេមានរបាំមួយយ៉ាងដែរនៅផ្នែកខាងក្នុងគឺមានគេរាំលេងរបាំក្នុងការទទួលភ្ញៀវដែរបង្ហាញភ្ញៀវមួយយ៉ាងដែរបងប្អូនទាំងអស់គ្នាមករដូវកាលនេះហើយចំថ្ងៃនេះឃើញថាមានភ្ញៀវទេសចរច្រើនអញ្ចឹងក្នុងការដំណើរកម្សាន្តនៅពេលរាត្រីក៏សប្បាយមួយយ៉ាងដែរប្លែកអារម្មណ៍ចាក្តីសុខរបស់ក្រមុំទាំង3គឺថតរូបនឹងឯងឥឡូវកំពុងថាពីងប្អូនថតរូបអ្នកបោះហើយនាងខ្ញុំនឹងនិយាយថាល្វើយណាបងប្អូនណាព្រោះព្រឹកឡើងទៅថតចាដើរថតនៅតំបន់នីមួយអញ្ចឹងណាដល់ពេលយប់ឡើងឆ្លៀតមកលេង Pub Street ជាមួយនឹងបងតិចទៅហើយអញ្ចឹងអត់សូវមានអារម្មណ៍នឹងការថតទេហើយ voice over នេះបើសិនជាវាយវាច់រៀងលឺអីក៏សូមអធិស្ឋានចាសូមកាន់តែភ័យទោសពីពុកម៉ែបងប្អូនទាំងអស់គ្នាជាមុនផងចាឥឡូវនេះចាយើងបន្ទាប់ពីបានថតរូបផ្ដិតរូបភាពអនុស្សាវរីយ៍ជុំគ្នាហើយក៏យើងបន្តដំណើរទៅមុខទៀតហើយចាឥឡូវក៏មិនទាន់ដឹងដូចគ្នាថានាងខ្ញុំកំពុងតែបន្តដំណើរទៅណាចាឥឡូវបានឃើញហើយកំពុតទៅមកមើលកាបូបនិងគ្រឿងក្រៅរបស់អនុស្សាវរីយ៍ផ្សេងដែលគេដាក់តាំងលក់នៅ Pub Street ណាឃើញហើយចេះតែចាប់អារម្មណ៍សួរនាំចាឥឡូវនេះបន្ទាប់ពីយើងបានមើលសម្ភារៈអនុស្សាវរីយ៍ផ្សេងនៅក្នុង Pub Street រួចហើយប៉ុន្តែក៏មិនទាន់ត្រូវចិត្តដែរប្រហែលជាពួកយើងត្រូវទៅមើលនៅកន្លែងផ្សេងទៀតចាំមើលថានាងខ្ញុំនឹងទៅរើសអីបន្តទៀតទៅមើលអីបន្តទៀតបងប្អូនទាំងអស់គ្នាអ្នកណាដែលបានមកញឹកញាប់ណាในតំបន់ Pub Street ក៏ដូចជាទឹកដីខេត្តសៀមរាបចាប់ជួយ comment ខាងក្រោមឲ្យនាងខ្ញុំផងមើលចាចង់ដឹងចាអ្នកជើងដើរដំណើរកម្សាន្តចាមកកាន់ទឹកដីខេត្តសៀមរាបណាចាបើសម្រាប់នាងខ្ញុំវិញចាគឺញឹកញាប់ខ្លាំងមែនតែនឥឡូវនេះចាបានមកដល់កន្លែងថ្មីមួយទៀតហើយគឺ
cứ còn lại lụa xong bẹt anu sauri cha miên tăng pi cha rụp bột miên tăng pi cái hạt tha chấm lạ bài chứ ná hay nâng kêu lăng cáp xem cha tệ tông cho mùi nâng spawn pra nâng bông ấy xem cứ nơi tin đi miên chả ôi bóng bộ nè vậy bị tham đó là bon đi hao gì tham là bon đủ sao rí sát nát bộ khiêm cha cờ bông thằng bay nên vậy bị tha đau chân mình ruồi tê pi cái lại tinh nâng anh bàn tay cầm toàn đằng đá để tha mà nẹm nâng ai tinh ban ấy khla tê miên tại rong chăm tu sna pato tiền mớ tha ninh khiêm thằng bay nè cha tinh ban rồi bỏ để trơi chết mà mốc pi mốc thợ lập tao vinh đại ẩn hãy bài dân cả lấy mà mơ rụt phia tiền cầm nộp xem nơi tin đi vinh cứ sát na bong bộ nào bờ miền tiền thông từ lưới đến trong nâng tinh bay bốn phèm tiền tận đại chọc trang ở pin này tại mà đòn tại được sao tiền tụi bể tứ đôi chỉ cha tình tràn page ở miền cái lại đã tăng tê hay bà chầm lạ bài này vinh cứ sát khăng mình tên bong bộ này này cả Regina bọt này cả chất lạ ôi sát na bong bộ này nhung khơi hao nhảy bị tha miền cái đây sọc nhưng khi ông cho chật cái hai thaประเภทvàiแบบหนึ่งนะไปแต่บานเคยให้ก็มีอารมณ์ทาสงบสกอักนองจัดนองอารมณ์อะไรยังมาเราก็เลยตะมือตะบงในมวยได้บองโปรใจมันจะห่างในกอดหลวนะบองปอนต่อคนนี้หาบ้านซูนวมก็เต้ทาประเภทตะบงต่างอันนี้คือชีประเภทตะบงเอาไว้ให้เมาปีตะบอลนาคลาบ้านตรมตายประโยรูพีบจะปีคังกระไรตู้คลาตุกชีอนุสาวรีย์สำหรับครูนไอพ้องให้ก็โดยชี้จะจังใจรงเล่เตยบองบองต่อคนนี้บานตุสนาท้าในดำบอลก็โดยจีนในพับสตรีทนี่เมียนดุរបอนุสาวรีย์ច្រើនរបស់ញ៉ាំក៏មានហូរហែហើយអញ្ចឹងបើសិនជាបងប្អូនបានអញ្ជើញមកកំសាន្តទឹកដីខេត្តសៀមរាបក៏អាចចាមកដល់พับสตรีทจะดำใบโรរបស់អនុស្សាវរីយ៍ផ្សេងៗដែលបងប្អូនទាំងអស់គ្នាចង់បានដោយនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញឥឡូវក៏លេខមកមើលពួកខ្ញុំទាំង3នាក់វិញនិយាយពីថាលើកដាក់ហើយបើនាងខ្ញុំវិញចាឃើញកងដៃមួយខ្សែមួយកងនេះគឺស្លាញ់ខ្លាំងមែនតែនគឺស្ពាន់អូយចង់បានខ្លាំងមែនតែនគេថាក្បាច់រចនាគឺស្អាតប៉ុន្តែថ្ងៃនោះចាមិនបានជីវទេដោយសារមានអារម្មណ៍ថាអត់តន់ត្រូវការចឹងក៏អត់បានទិញដែរស្ដាយខ្លាំងមែនតែនប៉ុន្តែបើសិនជាចាធ្វើដំណើរកំសាន្តទៅ Pub Street នៅទឹកដីខេត្តសៀមរាបម្ដងទៀតនឹងទៅហាងគាត់ម្ដងទៀតហើយទៅយកអាកងដៃដែលលងមុនហ្នឹងឲ្យបានបើក៏លេងមកបងស្រីខ្ញុំវិញចានិយាយថាផ្អៀងផ្អងចាមិនដឹងមើលស្អីទេនេះកាមេរ៉ាមែនមិនព្រមចាប់ឲ្យបានច្បាស់ទេចាចាប់ទៅមុខអូយមើលទូរស័ព្ទតាអូយសបាយសែននឹកចានឹករលឹកបងទាំងអស់គ្នាបើនាងខ្ញុំវិញចាទៅជែកវែកញែកចាទៅជែកជាមួយនឹងបងប្រុសគាត់បានប្រាប់ថាការដែលរបស់សម្ភារៈអនុស្សាវរីយ៍ទាំងអស់ក៏ដូចជាគ្រឿងអលង្ការនៅទីនេះគឺយើងអាចទំនាក់ទំនងទៅតាម page ចាគាត់បានព្រោះមានលក់នៅក្នុង page បើសិនជាបងប្អូនមួយចំនួនធំអត់មានពេលក្នុងការធ្វើដំណើរកំសាន្តមកដល់ទឹកដីខេត្តសៀមរាបទេប៉ុន្តែចង់បានរបស់គ្រឿងអលង្ការផ្សេងៗរបស់អនុស្សាវរីយ៍ផ្សេងៗក៏អាចធ្វើការជីវទៅតាម page ដែលបងបានបង្ហាញមុននឹងដែរឥឡូវនេះយើងបានបកមកដល់ចាផ្នែកខាងក្រៅវិញហើយកំពុងតែដើររោគនេះរោគនោះញ៉ាំមិនដឹងរោគអីទេបងប្អូនទាំងអស់គ្នាចាំមើលអត់បន្តទៀតទៅណោះនៅទឹកដីខេត្តសៀមរាបខ្ញុំអត់ដឹងថាអារម្មណ៍អ្នកទាំងអស់គ្នាដោយអារម្មណ៍នាងខ្ញុំអត់ទេខ្ញុំមានអារម្មណ៍ថាទឹកដីខេត្តសៀមរាបតែងតែស្រូបទាញអារម្មណ៍នាងខ្ញុំឲ្យធ្វើដំណើរទៅកាន់ទីនោះហើយទៅបងប្អូនហើយនិយាយថាมันចេះចំណាយចាมันចេះចំណាយឡើយទៅហើយចង់ទៅទៀតឥឡូវក៏លេចមកមើលបងប្រុសចាកំពុងតែឆ្លាក់នៃចម្លាក់ស្បែកចាពេកប៉ុកចាព្រោះចម្លាក់ហ្នឹងគេឆ្លាក់ទៅលៅលាន់លឺបែបហ្នឹងឯងហើយនេះវិញគេហៅថាប្រភេទសណណាដែលគ្រឿងអលង្ការហ្នឹងគេធ្វើចេញមកពីក្របកភ្លើងចាក្របសណហ្នឹងឯងដើម្បីច្នៃធ្វើជាគ្រឿងអលង្ការឥឡូវបន្ទាប់ពីយើងបានមើលរបស់អនុស្សាវរីយ៍ចាគ្រឿងអលង្ការហ្នឹងរួចរាល់អស់ហើយនាំគ្នាមកញ៉ាំការ៉េមឆាអូយបងប្អូនចាចាស់អស់ហើយប៉ុន្តែទៅរកការ៉េមឆាដូច baby ដែរមិនធ្វើទេចារបស់ញ៉ាំចា
ពួកខ្ញុំទាំង3នាក់គឺចាស់តែអាយុចាស់តែរាងកាយទេប៉ុន្តែតកតងជាមួយបេះដូងនៅខ្ជូតនៅចង់ដឹងអ្វីថ្មីអ្វីឆ្ងាញ់អ្វីប្លែកអញ្ចឹងហើយយើងតាមឲ្យតាន់ trend ចាសម័យនេះគេកំពុងតែបីអីគេចូលចិត្តញ៉ាំអីគឺយើងក៏ញ៉ាំសាក់លបងនឹងដែរទៅគេអាចចូលស្ទឹងតាមបត់តែកំបត់ចូលស្ទឹងអើយវែងឆ្ងាយណាស់ផាត់ណាអូយអ្នកឆាការ៉េមនិយាយថាដៃញាប់ឆ្អែកតែម្ដងចាបងប្អូនហើយនេះគេហៅថាការ៉េមឆាណាឆារបស់គេមែនអូយខ្ញុំយកនេះយករសជាតិចេកចាឥឡូវបងគាត់កំពុងតែដាក់ឆាឲ្យឆាដើម្បីវារឹងត្រជាក់សិនទៅយើងអាចដួសដាក់កៅបានណានេះខ្ញុំកំពុងទៅអត់សូវនិយមការ៉េមឆាហ្មងទេប៉ុន្តែដោយសារថ្ងៃនេះបងចង់សាកចាអញ្ចឹងក៏សាកតាមបងទៅដូចបានជំរាបមុននឹងអញ្ចឹងចូលស្ទឹងតាមបត់តែកំបត់ចូលស្ទឹងចាអើយផាត់ណាចាថ្ងៃនេះវីដេអូអត់សូវបាននិយាយសំឡេងផ្ទាល់ណាអញ្ចឹងមានតែវីដេអូ voice over អញ្ចឹងហើយនិយាយរៀងបោបាច់វាយវាច់ហោហែតប៉ែលោតបន្តិចហើយចាបើសិនជាមានការលើសលួអីសំខាន់តែភ័យទោសផងបងប្អូនទាំងអស់គ្នាណាចាផាត់ណាមិនសូវប្រកែកនិយាយលេងសើចអីទេចារៀងសក់ក៏ក្រន់បន្តិចហើយប៉ុន្តែដោយសារអីយើងគឺដោយសារយើងជាអ្នកផលិតវីដេអូចាមេត្តានៃដំណើរកំសាន្តទៅហើយបើយើងមិនចេះនិយាយតែអ្នកណាមកនិយាយជំនួសយើងមែនទេបងប្អូនទាំងអស់គ្នាអញ្ចឹងហើយចានិយាយខុសឆ្គងចាក្តីអីសំខាន់តែភ័យទោសពុកម៉ែបងប្អូនខ្លាំងមែនតែនប៉ុន្តែនឹងព្យាយាមចានៅក្នុងការរកវីដេអូដំណើរកំសាន្តនិងទីកន្លែងថ្មីឲ្យបានច្រើននៅក្នុងការចែករំលែកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាក៏ដូចជាមុខម្ហូបប្លែកឆ្ងាញ់ទៅតាមតំបន់នីមួយៗឥឡូវក៏លេខមកមើលបងទាំងអស់គ្នាវិញចាកំពុងតែម្នាក់កំពុងតែគេហៅថាប៉ាណាំងកម្លាំងគ្នាមួយយ៉ាងដែរបងប្អូនណោះឥឡូវនេះខ្ញុំបន្តដំណើរទៅផ្នែកខាងមុខទៀតសិនថាតើយើងគួរបន្តដំណើរទៅមុខនោះយើងទៅណាទៀតចាស់មានអីញ៉ាំទៀតអត់ចាមានរបស់អីត្រូវទិញទៀតអត់តាន់ដឹងទេឥឡូវសំដៅមើលមួយជុំពីរជុំសិនបងប្អូនណោះPub Street ខ្ញុំស្រឡាញ់តែភ្លើងដេកចាស់ការដេកនិងរសជាតិម្ហូបតំបន់ម៉ាស្សាគ្រឿងអនុស្សាវរីយ៍អូយជាកន្លែងនេះខ្ញុំចូលចិត្តហើយអ្វីពិសេសមួយទៀតនោះគឺការ៉េមនឹងឯងបងប្អូននៅក្នុងថ្ងៃនេះឃើញភ្ញៀវដែលគាត់បានអញ្ជើញមកកំសាន្តនៅ Pub Street គឺច្រើនកកទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិឃើញអញ្ជើញមកច្រើនអូយបានឃើញភ្ញៀវអញ្ជើញមកកំសាន្តច្រើនអញ្ចឹងនិយាយវាថាសប្បាយចិត្តជំនួសម្ចាស់ហាងក្នុងនាមយើងជាកូនខ្មែរដូចគ្នាណាឃើញភ្ញៀវគាត់អញ្ជើញមកកាន់ទឹកដីខេត្តសៀមរាបក៏ដូចជាតំបន់ទេសចរផ្សេងៗដែលស្ថិតនៅក្នុងទឹកដីចាស្ថិតនៅក្នុងប្រទេសកម្ពុជាយើងច្រើនណាយើងពិតជាសប្បាយចិត្តចាបានធ្វើដំណើរកំសាន្តទៅឃើញមានភ្ញៀវមកច្រើនអញ្ចឹងនិយាយថារីករាយក្នុងចិត្តខ្លាំងមែនតើឥឡូវនេះបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះខ្ញុំដំណើរកំសាន្តមកទឹកដីខេត្តសៀមរាបដូច្នេះវីដេអូនេះខ្ញុំនៅក្នុងរាត្រីនេះគឺមានត្រឹមតែប៉ុណ្្នេះទេអរគុណខ្លាំងមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានទស្សនាវីដេអូនេះខ្ញុំគណៈពេលនេះនាងខ្ញុំចាសសូមអរគុណសូមគោរពលាជាចុងក្រោយកុំភ្លេចជួយ Subscribe ក៏ដូចជាជួយ Like Comment ផ្សេងនៅក្រោមវីដេអូនាងខ្ញុំផងបើសិនជាមានដំណើរកំសាន្តមានកន្លែងផ្សេងដែលចង់ណែនាំមកចង់ឲ្យនាងខ្ញុំទៅធ្វើការផ្ដិតយករូបភាពសកម្មភាពផ្សេងចាអាចជួយ comment ខាងក្រោមប្រាប់នាងខ្ញុំផងសូមអរគុណម្ដងទៀតចាបាយបាយមានភ្ញៀវច្រើនកកតែម្ដងឃើញហាងនីមួយៗមានភ្ញៀវបរទេសជាច្រើនតែដំណើរកំសាន្តនាងខ្ញុំនៅក្នុងរាត្រីនេះដើរមើលគេមើលឯងនៅ Pub Street តែមានត្រឹមតែប៉ុណ្្នេះទេចាឥឡូវដល់ម៉ោងសម្រាប់ដែរហើយចាដូច្នេះអរគុណខ្លាំងមែនទែនក្នុងការតាមដានទស្សនាជួបគ្នានៅវីដេអូបន្តទៀតពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលារាត្រីសួស្ដីបាយបាយ